សួស្តីបងប្អូនអ្នកស្រាប់ទាំងអស់គ្នាជួបគ្នាថ្ងៃថ្មីនៅក្នុងវីដេអូមួយនេះដែលខ្ញុំដាក់បទទេពតម្កល់មួយគឺរៀនអវ័យល្អជាពិសេសគឺសម្រាប់សិស្សដែលគាត់ចាប់ជាលាយហើយគាត់មិនដឹងថាតើគាត់ឫយកចំណាញអវ័យដែលល្អសម្រាប់គាត់នោះទេហើយក៏ជាទេពតម្កល់ទូទៅដែលបងប្អូនអាចស្ដាប់បានវាលើកពីសិស្សសានុសិស្សដែលគាត់ចង់រៀនមុខវិជ្ជាអវ័យបន្តទៀត អ្នកដែលគាត់រៀនចប់ហើយអ្នកដែលគាត់មិនបានរៀនដល់វិទ្យាល័យចប់វិទ្យាល័យអីក៏អាចស្រាប់បានដែរព្រោះវាគឺជាគុណណិតដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនហ្នឹងគឺលក្ខណៈជាទូទៅអឺដូចតែមានសំណួរមួយគាត់បានសាកសួរថាលោកគ្រូចុះបើយើងចង់រៀនច្បាប់តែសួរគេគេថាវាពិបាករកការងារធ្វើតើយើងគួរធ្វើបែបម៉េចលោកគ្រូ យើងមិនមិនគួររើសបែបហ្នឹងទេរបៀបនៃការរើសមុខវិជ្ជារៀនมันថាច្បាប់มันថាអីក៏ដោយយើងត្រូវសួរខ្លួនឯងថាតើយើងចង់ធ្វើអ្វីយើងចង់ធ្វើអ្វីទៅយើងសាកសួរគេតើតើឧទាហរណ៍ការងារ A ឬក៏ B អញ្ចឹង A ឬក៏ B ហ្នឹងត្រូវរៀនអីទៅយើងអាចធ្វើ A បានរៀនអ្វីទៅយើងអាចធ្វើការងារ B នឹងបានអញ្ចឹងយើងត្រូវសួរខ្លួនឯងជំនួសស្ិនថាតើយើងចង់ធ្វើអី នៅពេលដែលយើងដឹងច្បាស់ថាខ្លួនយើងចង់ធ្វើអ្វីនៅពេលអនាគតអញ្ចឹងការរៀនរបស់យើងនឹងវាគឺជាការរៀនទ្រង់ទឹះដៅទៅរកការងារដែលយើងធ្វើតែម្ដងក៏ប៉ុន្តែបើយើងមិនដឹងទេថាខ្លួនឯងចង់បានអីនឹងគឺប្រកាសណាស់ថាតើរៀនអានេះមានទីផ្សារដែរអត់រៀនអ្នកនោះមានការងារធ្វើច្រើនដែរអត់ប្រកាសជាអ៊ីចឹងបើចម្លើយដែលខ្ញុំធ្លាប់ឆ្លើយនៅក្នុងវីដេអូមុននោះគឺរៀនឧទាហរណ៍ច្បាប់អ៊ីចឹងចុះ ច្បាប់ក៏នៅតែអ្នកខ្លះរៀនច្បាប់ប៉ុន្តែគាត់មានការងារច្រើនដែលចាំតទួលយកគាត់មានការងារច្រើនដែលគាត់ដាក់ពាក្យទៅហើយគាត់អាចធ្វើការងារបានហើយក៏មានសះនិស្សិតមួយជំនាមួយចំនួនក៏រៀនច្បាប់ចប់ដោយគេដោយឯងដែរក៏ប៉ុន្តែដាក់ទៅកន្លែងណាក៏មិនជាប់កន្លែងណាក៏មិនជាប់ទីបំផុតគាត់ក៏សម្រាប់ចាត់ធ្វើការងារខុសមុខជំនាញដែលគាត់រៀនអត់យល់ក៏រៀនខាងច្បាប់ក៏ទៅធ្វើខាងឯកសេអញ្ចឹងទៅ ដែលធ្វើការងារផ្សេងអីចឹងទៅដែលខុសពីជំនាញដែលគាត់រៀនអញ្ចឹងបញ្ហានៅពេលដែលយើងធ្វើខុសពីអ្វីដែលយើងរៀនមុខតំណែងគឺយើងមិនសូវជាបានការអាធំដុំអីដែរព្រោះយើងធ្វើទៅគឺมันត្រូវមុខជំនាញប្រាក់ខែក៏មិនបានច្រើនដែរហើយអ្វីដែលយើងរៀនចោលរៀនហ្នឹងគឺយើងមិនបានយកមកប្រើប្រាស់នៅក្នុងសង្គមការងារដែលយើងប្រឡូកផ្ទាល់ទេជាការបិទថាអានោះគឺបានចំណេះដឹងហើយ ក៏ប៉ុន្តែយើងមិនបានយកមកប្រើប្រាស់នៅក្នុងការងាររបស់យើងហើយវាក៏ចេះតែផ្លិចផ្លិចទៅព្រោះរៀនអីក៏ដោយការងារយើងមិនបានយកវាយកមកអនុវត្តវាផ្លិចហើយអញ្ចឹងយូរយូរទៅវាសាបទៅសាបទៅវាផ្លិចទៅផ្លិចទៅប៉ុន្តែបើថាយើងបានធ្វើការងារដែលយើងរៀនជំនាញគឺត្រូវជាមួយនឹងការងារហ្នឹងយើងយកឲ្យໄວដែលយើងរៀននៅសាលាយកមកអនុវត្តបន្តយូរទៅវាចេះតែកើនទៅរីកចម្រើនទៅវាស្ទាត់ទៅស្ទាត់ទៅពូកែទៅពូកែទៅហើយយើងស마ៃមើលគាត់នៅ ហើយមានឱកាសក្នុងការឡើងឡើងតំណែងឡើងប្រាក់ខែហ្នឹងគឺគាត់មានឱកាសទៅមុខច្រើនបើសារតែគាត់បានធ្វើនៅអវ័យដោយគាត់បានរៀនហើយយកមកអនុវត្តហើយគាត់កាន់ទៅពូកែកាន់តែចេះអញ្ចឹងគេអត់ទុកគាត់ឲ្យនៅមកកន្លែងហ្នឹងអញ្ចឹងនេះគឺជាចំណុចមួយដែលខ្ញុំចង់ផ្ដាល់ទៅឲ្យបងប្អូនគឺសូមកុំជ្រើសតាមតាមក្រៅមកវិញរបៀបថាខ្ញុំរៀននៅនេះធ្វើធ្វើ ការងារនឹងវាមានទីផ្សារដែរអត់រកការងារធ្វើបានដែរអត់ថារៀនអវ័យក៏ដោយមានអ្នកខ្លះរៀនហើយអត់ការងារធ្វើហើយមានអ្នកខ្លះទៀតរៀនអ្នឹងដូចគ្នាតែរកតែពេលធ្វើការងារឲ្យគេមិនបានរកតែពេលធ្វើការងារឲ្យគេមិនបានអញ្ចឹងហើយវាអាស្រ័យទៅលើយើងម្នាក់ម្នាក់ថាតើយើងមានគោលដៅអវ័យថាយើងចង់ធ្វើអវ័យនៅពេលដែលយើងរៀនចប់នៅពេលដែលយើង ចេញពីសាលាហ្នឹងតើតើយើងរៀនអីមិនត្រឹមតែថាយើងរៀនចប់វិទ្យាល័យបបាក់ជ្រើសរើសមុខវិជ្ជារៀនទេសូម្បីតែអ្នកចប់មហាវិទ្យាល័យអ្នកចប់សាកលវិទ្យាល័យហើយបានបរិញ្ញាបត្រហើយគាត់មិនដឹងតែខ្លួនឯងធ្វើអីតទៀតអាហ្នឹងបញ្ហាហើយមិនដឹងតែខ្លួនឯងធ្វើអីតទៀតពួកគាត់អាចបានកឹកទុកមុនអញ្ចឹងរបៀបនៃការរើសរបៀបនៃការកឹកប្រៀបធៀបទៅជាមួយនឹងការដើរផ្លូវអញ្ចឹង មិនមែនយើងដាល់ឲ្យបានយើងមើលផ្លូវទៅមុខទេអាហ្នឹងគឺដាល់ៗៗឧទាហរណ៍ដាល់ៗឲ្យបានមើលផ្លូវហ៎ដាល់ៗៗទៅស្អែកជួបផ្លូវតាល់ដាល់ៗៗទៅស្អែកប្រតិយចឹងហុកប្រតិយបលាយជួបអุปសគ្គផ្សេងៗទៅលើផ្លូវហ្នឹងក៏ប៉ុន្តែជាទូទៅយើងមិនដាល់ធ្វើបែបហ្នឹងទេមុននឹងយើងដាល់ឬក៏យើងជិះម៉ូតូតាណាមកណាយើងមើលផ្លូវឲ្យទៅដូចយើងដាល់ទៅសម្បិតតែយើងជិះម៉ូតូនៅក្នុងភូមិរបស់យើង ម៉ែប្រើឲ្យទៅតិចហំហូបតិញគ្រឿងស្លអញ្ចឹងយើងដឹងហើយថាយើងគួរទៅណាយើងទៅណាផ្ទះអ្នកលក់ចាប់ហួយនៅក្នុងភូមិហ្នឹងអញ្ចឹងយើងចាប់ដើមគិតទៀតហ្នឹងផ្លូវណាដែលខ្ញុំត្រូវទៅលឿនអញ្ចឹងផ្លូវនេះចាប់ទាញម៉ូតូទៅរុយតាមផ្លូវហ្នឹងអញ្ចឹងសំបីតែផ្លូវក៏យើងគិតទុកមុនផ្ទះក៏យើងគិតទុកមុនហើយពេលដែលយើងជិះម៉ូតូក្នុងទីតស្អុតយើងមើលទៅមុខបានឆ្ងាយទៅយើងជិះម៉ូតូទៅ ឬសុំបៃតដើរកដហើយក៏យើងមើលទៅមុខឆ្ងាយហើយបានយើងចាប់ប្រាំធ្វើដំណើរទៅមែនដើរហើយឈ្ងោកមុខមើលក្រោមដើរបដាមើលបដាដើរបដាកឹតបដាដើរមកជំហានទៅមកជំហានសាកសម័យកឹតមើលបើយើងធ្វើបែបហ្នឹងវាយ៉ាងម៉េចប្រសិនថាវាមិនកើតវាទៅមិនរួចនឹងហើយទៅអាការដែលយើងដើរធ្វើដំណើរតាណាមួយណាហ្នឹងគឺយើងមិនដើប្រាអាវិធិនឹងទេយើងកឹតហើយថាទៅណាទៅតាមផ្លូវមួយណា ទៅវិញទៅហើយនៅពេលដែលយើងទៅគឺយើងតែងតែមើលឲ្យបានឆ្ងាយខ្លាចវាមានអุปสรรកខ្លាចវាមានបញ្ហាឲ្យផ្សេងផ្សេងនៅខាងមុខយើងវាត្រៀមខ្លួនតន់ឬក៏ចាប់ប្រាំងឬក៏ឈប់ដើម្បីឲ្យ껃껃껃ឲ្យរួចពីពីគ្រោះថ្នាក់ពីអุปสรรកឲ្យផ្សេងផ្សេងអាននឹងក៏ដូចគ្នាដែរតពាន់ទៅជាមួយនឹងរឿងជីវិតរបស់យើងយើងមិនអាចរៀនអានេះឲ្យទៅវិញគិតពីអនាគតអត់ទេ ការណាយើងរឹះមុខវិជារៀនហើយទើបយើងចាប់ដ้ามគិតថានេះធ្វើអីធ្វើអីវាប្រៀបបីដូចជាយើងចាប់រាំបិឆៃម៉ូតូឬក៏យើងចាប់ដ้ามដើរទៅមុខហើយយើងមិនទាន់មើលផ្លូវរបស់យើងផងមិនដឹងថាផ្លូវមុខហ្នឹងត្រូវបាត់ឆ្វេងបាត់ស្ដាំយើងអត់ទាន់មើលទេយើងមើលតែក្រោមហ្នឹងឯងដើរបានមួយចម្ងាយមើលទៅមួយចម្ងាយមើលមួយចម្ងាយហ្នឹងទៀតទៅដូចគ្នាជាងឯងប៉ុន្តែអាការៈដែលយើងអឺរឹះ គោលដៅជីវិតរបស់យើងហើយថាយើងចង់ធ្វើអ្វីយើងមើលលបានវែងឆ្ងាយយើងមើលសម័យហើយឃើញខ្លួនឯងថាយើងធ្វើអ្វីចង់ធ្វើអ្វីនៅពេលដែលយើងសម័យមើលបែបហ្នឹងហើយទើបយើងចាប់បានធ្វើយើងរៀបចំតម្រង់ការងារដែលយើងធ្វើតម្រង់មុខជំនាញដែលយើងរៀនគឺវាត្រឹមត្រូវចង់ធ្វើអីហើយរៀនហើយត្រូវអ្វីដែលចង់ហ្នឹងសួរគេសួរសោះច្បងសួរអ្នកមានការងារធ្វើស្រាប់ សួរអ្នកនេះសួរអ្នកនោះដោយគាត់ធ្លាប់ធ្វើការងារនឹងថាអូបងអាការងារប្រភេទដូចបងហ្នឹងខ្ញុំចង់ធ្វើដែរអញ្ចឹងតើខ្ញុំគួររើសយកមុខវិជ្ជាណាដែលរៀនហើយអាចធ្វើការងារនឹងបានដែលមានឱកាសធ្វើការងារនឹងបានអញ្ចឹងគេប្រៀបតាមចម្លើយយើងយកអាហ្នឹងយកទៅរៀនតាមគេព្រោះការងារនឹងយើងដឹងតែយើងចង់ហើយដឹងតែយើងចូលចិត្តវាហើយដឹងតែយើងចង់ខ្លាយទៅជាអ្នកហ្នឹងហើយអញ្ចឹងយើងរៀនទៅតាម គោដៅ follow ដាក់ទៅតាមគោដៅរបស់យើងហើយនៅពេលដែលយើងរៀនក៏យើងមិនសូវជាធុញធប់អីປະមានក្នុងការរៀនរបស់យើងដែរព្រោះយើងរៀនហើយយើងមានសង្ឃឹមជានិច្ចយើងមានកម្លាំងប្រឹងហេតុអីបានថាមានកម្លាំងប្រឹងព្រោះយើងមានកម្លាំងនៅពេលដែលយើងបានគិតទៅដល់គោដៅរបស់យើងនៅពេលដែលយើងបានគិតថាអូពេលដែលខ្ញុំរៀនចប់ទៅខ្ញុំនឹងខ្ល้ายទៅជាអ្នកនេះតាមអវ័យដែលខ្ញុំប្រាថ្នាតាមអវ័យដែលខ្ញុំចង់បាន តាមអវ័យដែលខ្ញុំស្រឡាញ់នៅពេលដែលយើងកឹតបាត់ណឹងគឺយើងមានកម្លាំងរៀនណាយើងរៀនមិនសូវជាហត់ប៉ុន្មានទេអញ្ចឹងនេះគឺជាអវ័យដែលយើងគួរមើលមិនថាតែច្បាប់ម្ចាស់សំណួរទេមិនថាតែរៀនអីផ្សេងផ្សេងពីណឹងទេគួរតែយើងឬគួរដៅໄວហើយរកគោលដៅໄວហើយហើយចាំយើងរៀនទៅតាមគោលដៅរបស់យើងគោលដៅហ្នឹងគឺថា ខ្ល้ายទៅជានរណាខ្ល้ายទៅជាមេធីវីខ្ល้ายទៅជាមន្ត្រីរាជការនៅក្នុងក្រសួងណាមួយខ្ល้ายទៅជាបុកកលឹកនៅក្នុងក្រមហ៊ុនណាមួយកាន់ផ្នែកណាមួយគឺយើងរឹះវាឲ្យហើយកំណត់គោលដៅនឹងឲ្យហើយខ្ល้ายទៅជាអ្នករុកស៊ីដបូកែអ្នកលិចធ្លោលិចធ្លោអ្នកបូកែខាងនេះអ្នកបូកែខាងនោះដឹកនាំនៅក្នុងស្ថាប័នណាមួយ គឺយើងកំណត់វាហើយហើយយើងចាប់ដើមរៀបចំផែនការផ្នែកការក្នុងការដើរទៅក្នុងការដើរទៅរកអគលដើរមួយហ្នឹងអញ្ចឹងនៅពេលដែលយើងចាប់ដើមរៀបចំផែនការវាមានបូករួមទាំងរៀនមុខវិជ្ជាអីត្រូវរៀនប្រហែលឆ្នាំទៅចំណាយអាយុខ្លះត្រូវចេះអីខ្លះគឺនៅក្នុងផែនការរបស់យើងហើយបើយើងមិនទាន់ដឹងទេសូមយើងសួរសិស្សច្បងយើងសូមយើងសួរអ្នកដែលធ្វើការងារនៅក្នុងមុខតំណែងនឹងស្រាប់នៅកន្លែងនឹងស្រាប់យើងអាចសុំជា អឺយោបល់គាត់ខ្លះថាយើងគួរធ្វើអីយើងគួររៀនអីចំណាយពេលវេលាប្រហែលតើលឺអីតើលឺអីហ្នឹងគឺយើងសុំគាត់តាមក្រោយពេលដែលយើងសម្រេចចិត្តនឹងវិញអញ្ចឹងសង្ឃឹមថាទាំងអស់នេះនឹងខ្លាំងទៅជាគំនិតអឺខ្លះខ្លះសម្រាប់អ្នកដែលគាត់ចង់បន្តទៅសាកលវិទ្យាល័យហើយអ្នកដែលគាត់មិនបានរៀនដល់វិទ្យាល័យមិនបានចប់វិទ្យាល័យក៏មិនតែក៏អាចយកគំនិតហ្នឹងយកទៅប្រោសប្រាស់បានដែរ ព្រោះថារៀនមិនមែនរៀនតែនៅក្នុងសាលាទេពេលខ្លះជំនាញផ្សេងៗគេគេរៀនដោយមិនចាំបាច់ទាមទារសញ្ញាបត្របាក់ឌុបហ្នឹងក៏គេអាចបរៀនជាងបានដែរជំនាញខ្លះជំនាញជាងជំនាញអីផ្សេងៗហ្នឹងក៏យើងអាចរៀនបានដែរប៉ុន្តែសូមឲ្យច្បាស់ថាតាយើងចង់ធ្វើអ្វីនៅនៅក្នុងថ្ងៃអនាគតបងប្អូនអញ្ចឹងប៉ណ្ណឹងមានគំហកក៏ស្គាល់យ៉ាងណាសូមអស្ចារ្យហើយបើសិនជាបងប្អូនមានសំណួរផ្សេងៗក៏អាច comment នៅខាងក្រោម វីដេអូរបស់ខ្ញុំបានបងប្អូនស្រាប់តែចោតជួយខមមិនប្រាប់ថាស្រាប់តែចោតផងហើយអ្នកដែលមិនទាន់ស្ាប់អាចដាក់មប៉ោងទៅវាដាក់សញ្ញាកដឹងនឹងទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតពីឆានែលរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណនិងសូមជម្រាបលា